ហើអយរគុណទស្សនិកជនមុននឹងជម្រាបជូននៅព័ត៌មានលម្អិតនេះខ្ញុំក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាឆុងបាទទឹកដោះគោប៉ាឆុងជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃញ៉ាំបានគ្រប់វ័យទាំងអស់ហើយធ្វើឲ្យយើងមានបង្កើនការចងចាំឆ្អឹងរឹងមាំបង្កើនការលូតកម្ពស់ពិសេសនោះគឺទប់ស្កាត់រាល់ជំងឺផ្សេងៗមិនឲ្យមកបៀតបៀនអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត